ណែណែបងប្អូនហ្នឹងហើយមានអង្គមានអីនេះហើយនេះនេះអង្គពិតពិតៗហ៎បងប្អូនអឺនេះអង្គមិនលេងសើចទេណាហ្នឹងហើយបោះចិនហឹមហើយចាំមើលចាអង្គចាយហើយចាំមើលវាទៅជាយ៉ាងម៉េចហ្នឹងហើយឥឡូវគាត់ចាក់គ្រឿងចូលទៀតហើយហឹម នេះចាក់ខូច អេ ដូចគ្នាណាដូចអកដកបន្តិចដែរ អេដាក់ដាំអង្គហើយសិនចាំចាក់នឹងចូលហើយ គេដាក់ជាមួយគ្នាហ្នឹង ហ្នឹងហើយអីវ៉ាន់យកមកពីប្រទេសចិន ហ៎ យកមក នេះដាក់នេះ នឹងក៏ យកមកពីប្រទេសចិនណែឥឡូវថាត្រូវមិនត្រូវគឺខ្ញុំមិនដឹងទេណាហ្នឹងហើយឥឡូវបងប្អូនយើង ទឹកណាទឹក ពងធ្វើនេះទឹកនេះនេះណាណា អស់ហើយប៉ុណ្ណឹងគ្រឿងមើលប៉ុណ្ណឹង អាហ្នឹងក៏ ឥឡូវចាក់ចូលមើលចាក់ចាក់ចូលសិនចាក់ចូលចុះចុះអាខ្ចប់នោះស្អីគេខ្ចប់នោះ អាហ្នឹងក៏ អាខ្ចប់ហ្នឹងគេទុកនៅក្រោមហ្នឹងគេ ហ្នឹងហើយ អត់ទេ បានហើយ ទៀតហើយ វាមានលេខរបស់វាអើកុំច្រើនពេក បានដាក់ទឹកសិន ដាក់ថៃទៅទេ អាណាខ្លះ បានហើយ ណែបងប្អូនចាំតាមដានទាំងអស់គ្នាហើយ អាណាមកអញ ហ្នឹងហើយអឺ ណាកម្រវា អានេះផលិតផលមកពីអឺប្រទេសចិន នេះនេះ ហ្នឹងហើយអាហារស្ងួតហ្នឹងហើយប៉ុន្តែខ្ញុំគិតថាបើសិនជាអឺ ហើយចេញចា ឲ្យធ្វើជាមួយកងទ័ពហើយក៏វាល្អដែរនេះ ណាបាយ អូយបងប្អូនអើយឡើងកុំស៊ូលហ្មង អេ អូឡើងកុំស៊ូលនេះដូចយើងដាំបាយហ៎អូ កម្រវាណា គាត់ដាក់មួយឡើងកុំស៊ូលហ្មងឥឡូវយើងរងចាំប្រហែលជា ហ្នឹង ហ្នឹងហើយ ណា 4 5នាទី10នាទីដោយសារតែហ្នឹងហើយវីដេអូខ្ញុំអត់កាត់ទេខ្ញុំធ្វើច្បាស់ច្បាស់ អា ហ្នឹងឲ្យមើល នេះដាក់នេះ អាណាញ៉ាអានេះកុំង នៅពេលដែលចិនគឺខ្ញុំនឹងបាក់ឲ្យមើលតែម្ដងហ្នឹងហើយ ឲ្យមើលចាខ្ញុំធ្វើឲ្យមើល ហ្នឹងហើយ ខ្ញុំអ្នកធ្លាប់នៅចិននេះមិនដឹង អូយក្តៅក្តៅក៏គុកតែមកបងបងប្អូនហ្នឹងហើយខ្ញុំសៀមមើលក្តៅក៏គុកដកកហ្មងនេះណែណែអានេះមួយក៏មិនដឹងថាស្អីដែរហ្នឹងហើយ មេអញពីរអប់មកមើល ខ្ញុំឃើញអឺលោកជំទាវហ៊ុនសេណាតគាត់ទិញបាយទិញមកពីចិនតែឥឡូវខ្ញុំខ្ញុំទិញខ្លួនឯងដូចនេះ កយើងមកហ្នឹងហើយក នេះបងប្អូន តាមអីស៊ីបាយឯហ្នឹងស៊ីបាយហ្នឹងឯងថ្ងៃហ្នឹង ណែចាន់ណាស់អីមិនធម្មតាឯណា ណាទឹកយកទឹកមកទីមកទឹកប៉ុណ្ណឹងគ្រាន់ទេ ខ្ញុំធ្លាប់ឃើញតាលោកជំទាវ គ្រាន់ទេ ស៊ីបាយហ្នឹងអស់ហើយ ខ្ញុំធ្លាប់ឃើញតាលោកជំទាវហ៊ុនសេណាតគាត់អឺ ដាក់ទៀតមក ដាំអាបាយហ្នឹងមកហូបហ្នឹងតែឥឡូវមកដាំខ្លួនឯងឥឡូវឃើញមែនហ្នឹងហើយបោះចិន ហ្នឹងទីអីមួយ ណែអញ្ចឹងបងប្អូនណាយើងទៅទិញឲ្យកងទ័ពយើងហុកបានมันមានផ្សាយមិនមានអីទេណា យកឲ្យមេខ្ញុំយកទៅឲ្យមេស៊ីដល់ មើលណា ឥឡូវ15នាទីចាំបន្តិចទៀត កាច់កទៅ ណែ ផ្សាយកាច់កហ៎ បាយតនហ្នឹង ហ្នឹងហើយបងប្អូនបើមិនជីកុំប្រមាថហ្នឹងហើយក្តៅហ៎បងប្អូនសៀបមើលអេមើលខ្ញុំសៀបមើលអេក្តៅណាស់បងប្អូនអើយនេះហុយជុក បាយអាហ្នឹងអូយ អើយហុយជុកក្តៅហ៎បងប្អូនហ្នឹងហើយហ្នឹងហើយផលិតផលមកពីប្រទេសចិនហ្នឹងហើយហើយខ្ញុំយកប្រើហ្នឹងហើយប្រើផ្ទាល់ហើយពីមុនថាខ្ញុំអត់ជឿទេឥឡូវខ្ញុំជឿហើយ នេះបាយនេះ ហ្នឹងហើយអញ្ចឹងចាំរយៈពេល15នាទីចាំមើលឆ្អិនមិនឆ្អិនចាំជួបគ្នាទៀតហ្នឹងហើយបងប្អូនអានេះបើសិនវាមានបាយមានអីដែរព្រោះឯងឃើញលោកជំទាវហ៊ុនស្នាតគាត់ពីវគ្គមុនគាត់ផោបាយអញ្ចឹងបើសិនជាយើងមានអាហ្នឹងឲ្យទាហានយើងហូបមិនបាច់កាត់ភ្លើងទេនេះល្អ ពីប្រទេសចិនមានបាយមានអីចឹងយើងដាក់ទឹកទៅវាពុះខ្លួនវាហើយហ្នឹងមិនបាច់អគ្គិសនីទេហ្នឹងហើយ ពុះវិញ ទឹកយើងមានអី ហ្នឹងហើយសម្រាប់បងប្អូនដែលចង់កំងហ្នឹងហើយអាចទំនាក់ទំនងមកខ្ញុំបានហ្នឹងហើយតាមលេខ Telegram ក៏ដូចជាឆាតផ្ទាល់ហ្នឹងហើយតែប៉ុន្តែនេះវាជាបាយអង្គរបស់ចិនទេហើយតែប៉ុន្តែខ្ញុំធ្លាប់ឃើញលោកទាហ៊ុនសណាត់គាត់ឡាយដែរមិនតែ ហ៊ុនសែន ហ្នឹងហើយក៏គាត់ណែឃើញគាត់ធ្វើទៅពុះមែនតែនេះដាក់មកពុះហើយតិចទៀតឆ្អិនហើយពីរយៈពេល15នាទីគឺឆ្អិនណែបងប្អូនដែលចង់អ្នកនងរោចង់រោថាជួយទៅជួយទាហានជួយមុខនឹងអាចចំណិនមកខ្ញុំបានហ្នឹងហើយ។